ការប្រតិបត្តិមាន3យ៉ាងគឺទី1បំពេញតបៈគឺធ្វើឲ្យរាងកាយឲ្យលំបាកដោយកិច្ចផ្សេងៗមានឈររហូតជាដើមប្រព្រឹត្តឲ្យលំបាករហូតចិត្តស្លាប់ឬជ្រុលដល់មានស្លាប់ក៏មានដើម្បីឲ្យក្តៅរំជួលទៅដល់ព្រះជាម្ចាស់ឲ្យទ្រង់ប្រសិទ្ធពរតាមសេចក្តីប្រាថ្នាទី2ពិធីបូជាព្រះអាគីឬក៏គេហៅថាពិធីបូជាយញ្ញពិធីបូជាយញ្ញនេះចែកចេញជា4ទៀតគឺកបង្រៀនចំណេះដឹងដល់សិស្សានុសិស្សទាំងឡាយទី2សែនព្រិនដោយគ្រឿងសំណែនមាននំជាដើមទី3ដុតវត្ថុឬក៏មនុស្សសត្វអ្វីផ្សេងៗនៅក្នុងភ្នក់ភ្លើងដើម្បីថ្វាយទេវតាទី4ឲ្យអាហារជាទានចំណុចធំគោលទី3ពិធីសេវរាត្រីគឺការយកទឹកមកងូតឬក៏លុបលាងឬក៏ស្រឡាខ្លួនជំរះនៅអំពើបាបឲ្យអស់ពីខន្ធសន្តានពពួកព្រាហ្មណ៍គេធ្វើពិធីនេះនៅក្នុងទន្លេគង្គាដោយគេយល់ថាទន្លេគង្គាគឺជាមេទឹកដ៏ស័ក្តិសិទ្ធិមានប្រភពហូរចុះពីឋានសួគ៌អ្នកដែលនៅឆ្ងាយពីទន្លេគង្គាពេលបានទៅម្ដងនាំគ្នាដងទុកផ្ញើញាតមិត្តសម្រាប់ទុកលុបលាងមុខឬក៏ស្រឡាបខ្លួនពួកគេគិតថានៅពេលដែលបានលុបលាងមុខនឹងទឹកទន្លេគង្គាឬក៏បានស្រឡាបខ្លួនគឺរួចចាកផុតពីអំពើទោសបាបទាំងឡាយដែលគេបានប្រព្រឹត្តតាំងពី3ជាតិកន្លងរួចមកហើយមកដល់ពេលបច្ចុប្បន្នជាតិនេះ